ទីនេះភ្នំពេញសាយចេញពីក្រមព្រះសូរិយានាទីពីនេះពីនោះខ្លីៗពីមរតកសិល្បៈខ្មែររៀបរៀងដោយវិរៈវារណីអធិប្បាយដោយហាសិកាផលិតនិងផ្សព្វផ្សាយដោយក្រមព្រះសូរិយាកែវដាវីជានរណាមហាជនស្គាល់និងចងចាំតារារូបនេះទេឧបត្ថម្ភការផ្សាយដោយបូរីសម្បត្តិមានហេង3នៅក្នុងសម័យយុគមាសនៃកម្ពុជារវាងពីឆ្នាំ1955ដល់ឆ្នាំ1975មានតារាភាពយន្តមួយរូបឈ្មោះថាកែវដាវីដែលមហាជនបានស្គាល់តារារូបនេះយ៉ាងច្បាស់តាមរយៈខ្សែភាពយន្តមួយកាលពីឆ្នាំ1969រឿងចៅបាយក្តាំងនៃផលិតកម្មវិស្ណុភាពយន្តរបស់ផលិតករលីប៊ុនមីដោយនៅក្នុងខ្សែភាពយន្តប្រេងបុរាណខ្មែរនេះនាងកញ្ញាកែវដាវីសម្ដែងជាតួឯកតួបត្រីមហាសិទ្ធិជាគូនឹងតារាភាពយន្តម៉ាយាសិតដែលសម្ដែងជាតួចៅបាយក្តាំងមកទល់នឹងសពថ្ងៃមានកូនខ្មែរចំនួនក្រោយតិចណាស់ដែលបានស្គាល់តារាភាពយន្តរូបនេះនៅក្នុងដែរខ្សែភាពយន្តក៏ដូចជាឯកសារជាច្រើនតាក់ទងទៅនឹងស្នាដៃរបស់តារាភាពយន្តរូបនេះបានបាត់បង់ស្ទើរគ្មានសល់តាមការស្រាវជ្រាវនាងកញ្ញាកែវដាវីនេះមានឫសផ្នែកសិល្បៈដោយបានហាត់រៀនរបាំព្រះរាជទ្រព្យនៅក្នុងព្រះបរមរាជវាំងតាំងពីវ័យក្មេងមកនាងកញ្ញាកែវដាវីបានក្លាយជាតួសំខាន់នៅក្នុងការសម្ដែងល្ខោននៃរបាំព្រះរាជទ្រព្យជាច្រើនតាក់ទងនឹងវិស័យភាពយន្តវិញរឿងចៅបាយក្តាំងដែលក្រុមព្រះសូរិយាបានលើកឡើងខាងលើនេះពុំមែនជារឿងដំបូងរបស់តារារូបនេះឡើយខ្សែភាពយន្តដំបូងរបស់នាងគឺរឿងស្រមោលអតីតកាលដែលកាលនោះនាងសម្ដែងជាតួធម្មតាប៉ុណ្ណោះលុះក្រោយមកនាងកែវដាវីបានសម្ដែងជាតួសំខាន់នៅក្នុងខ្សែភាពយន្តសម័យបែបមនោសញ្ចេតនារឿងចិត្តសង្សារក្នុងឆ្នាំ1968នាងកែវដាវីជាកូនស្រីបង្កើតរបស់លោកកែវសំអែលមន្ត្រីជាន់ខ្ពស់មួយរូបនៃក្រសួងឃោសនាការនិងជាបញ្ញវន្តខ្មែរមួយរូបដែលបានទៅរៀនវគ្គបណ្ដុះបណ្ដាលផ្នែកសោតទស្សនៈក្នុងទីក្រុងហូណូលូលូនារដ្ឋហាវ៉ៃសហរដ្ឋអាមេរិក
กาลปีชนะมวยป้อนปรามบุญหกซับระยะเปลบุญไข่ลูกก้าวสมัยก็ทรวงสมได้ในขนมสายเพียบยนต์ขมายผ่องได้หายลูกหนีหายเจียเนี่ยนายน้อมนังจุมรุ่นตึกจัดโกนใส่ระบอลูกเอาโจประลูกในขนมวิสัยเพียบยนต์ขมายตามกาสรลังเป็นจัดระบอลียงโจมจำเรียบจูนพ่องได้ท่าดาราเพียบยนต์กายดาวีบานบัดขลุนในขนงระบอบขมายกระหอมเทียดเล่นขนม
สองคำจะทนาหากรอนองคนร้ายครับจอจาบำรากายาบอกนั้นขยมหรือมุ้ยจะแนงมันปะเต็งรัวขยมเทียไทยเทียเนียงประยมได้มีบำนองจังโจรวมบริจาคทวิกาโจรวมขนองไปสกกรรมสายเชียวเพียบยนต์นั่งจมเรียนขมายได้บัดบองโดยซาระบอบปลอยปุซาขมายกระห้องจมวยกรมประสูติยาบ้านตามระยะเกณฑ์ในเทนิกีขังกล้องนี้เนื้อตีปีนี้ปีนู้คล้ายๆปีมรดกสลับปักไม้ชับตะปันแหน่กรมประสุริยาสูสดาย